and the bomb. Aye, aye. កម្លាំងបន្តជីវិតដល់សុកភូមិគេយប់ឡើងបើដើរលួចទឹកត្រីគេផឹកគ្មានសល់ទេទៅអញទៅវិញមិនអីទេតែទាំងអស់គ្នាប៉ុន្តែទាត់អញទាំងពីរខ្លែងខ្លួនធ្វើជាស្រីសិនទៅទៅបានអញចាស់ទៅស្រីអញចាស់ជប់ខោអាវបានទាំងអស់អាប្អូនណៃនេះវារៀនមិនទាន់ដល់ថ្នាក់នឹងទេអើនៅក្នុងព្រៃហ្នឹងហើយអញ្ចឹងអាយទៅស្លៀកពាក់ជាស្រីភ្លាមមកអើអញបានទៅជាមួយជីវ៉ៃហើយនៅចាំក្នុងព្រៃទៅអាអូនអញទៅជីវ៉ៃអើយអញទៅតាមជីវ៉ៃផងជីវ៉ៃអញវិញជីវ៉ៃអញសងទៅជាមួយជីវ៉ៃអីផងអូអូទីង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 អូអូទីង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 ទងទីងទងទីងទងទីងទងអូទីងទងទងទីងទងអូទីងទងទងទីងទងអាយ៉ាអូអូអើអញស្អាតមែនអើទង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 យីញុំមែនអើយប្រាណប្រែក្រ
តណាជាយ៉ាងណាពីឡៃឡៃក្រំតើតាំងใจចាប់4ថ្ងៃមិនអស់ម៉េចម៉េចដូចទេវ៉ាយណែតើតាឯងធ្វើបបោមាត់ឲ្យស្ពេះបន្តិចទៅក្រឡាច់ដែរវ៉ាម៉ៃចវ៉ាយអញល្អទេណែកំពុលយ៉ាក់មិនក៏និយាយអញអញជាមួយយើងអញ្ចឹងអអត់តោះចវ៉ាយចង់ថាយ៉ាងម៉េចណែត្រូវនិយាយថាខ្ញុំម្ចាស់ហើយបើឆ្លើយត្រូវថាពូខ្ញុំម្ចាស់អូមិនថាបានទេអាពព្រះពម្ចាស់ខ្ញុំពពម្ចាស់មានអូនបងឯងពពម្ចាស់អុយអញណែមិនមែនអញ្ចឹងទេព្រះពខ្ញុំម្ចាស់ហើយខាងនេះត្រូវឆ្លើយថាករណីផ្លៃពិសេសខ្ញុំម្ចាស់ខ្ញុំម្ចាស់ព្រះពព្រះពម្ចាស់ម្ចាស់ឈឺក្បាលដល់ហើយពកណាទេមិនមែនអញ្ចឹងទេឯងឈ្មោះព្រៀមតោអាព្រៀមតោហើយយើងឈ្មោះព្រៀមកេតអូព្រៀមកេតព្រៀមអូឯពីកុយថាឲ្យឆាតែមាត់បានហើយកុំចាំបាច់បាស់យើងតែបាទធ្វើខ្លួនជាស្រីហើយត្រូវនិយាយឲ្យទន់ខ្លួនទៅស្រីកុំនិយាយតាមកម្រោលអញ្ចឹងណាត្រូវឲ្យយើងថាព្រៀមព្រៀមព្រៀមតោព្រះរៀមព្រះរៀមព្រះអីម៉េចគណសិស្សព្រៀមតោឯងនៅចាំទីនេះចុះយើងលាសិនហើយណាបើមានការអីចាំយើងនឹកដើមដល់ឯងទៅជួយយើងផងព្រះបងព្រៀមតោព្រៀមកែមានអូនបងហើយឯងទៅចោលឯងហើយមានអូនទេត្រង់ព្រះមិតាប្រុសមានកុមារម្នាក់សុំចូលមកថ្វាយបង្គំព្រះអង្គអះអាងថានឹងប្រោសព្រះរាជាបុត្រព្រះអង្គបានក្រាបទូលហេចម្លែកណាស់ណាព្រះករណាថ្លៃពិសេសអាចោះគេនោះនៃណាទៅលោកដំណឹងនេះធ្វើខ្ញុំសពព្រះទីណាសូមត្រង់ព្រះមិតាប្រុសកុមារនោះរាយអាមាត្យបានខាត់ខាំងទុកទៅហើយបើព្រះករណាជាអម្ចាស់ជីវិតលើត្បូងទ្រង់សពព្រះរាជាហឫទ័យទូព្រះបង្គំនឹងនាំយកមកថ្វាយព្រាមក្រាបទូលមិនបានទៅចាប់គេយ៉ាងហ្នឹងបើដឹងថាគេមានសមត្ថភាពដែរវាគួរតែអញ្ជើញគេឲ្យចូលមកណែទៅលោកតែអញ្ជើញគេឲ្យចូលព្រាមមកព្រះករណាថ្លៃពិសេសបងមិននឹកស្មានសោះថាមានអ្នកចេះមន្តអាគមគាថាប្រោះមនុស្សចូលមកដល់នគររបស់យើងនេះអ
បើប្រសិនជាណិតនោះប្រោះកូនយើងរស់មែនវាជាការអស្ចារ្យណាស់ហើយយើងត្រូវតែដឹងគុណគេជាអណៃកបកាណអូនព្រះពរខ្ញុំម្ចាស់ចូលទៅប្អូនចូលទៅខាងនោះទូលប្រាប់បង្គំសូមក្រាបថ្វាយបង្គំក្រាបទូលហេអូអាអាអាព្រាមឯងទាំងពីរអ្នកហ្នឹងឯងដែលចេះមន្តអាគមគាថាប្រោះមនុស្សឲ្យរស់នោះហាព្រះករុណាផ្លៃវិសេសអូប្រោះមនុស្សញាយណាស់ណែម្ចាស់ខ្ញុំម្ចាស់ចេះធ្វើដុំថ្មឲ្យคลายទៅជាមនុស្សផងឯងអើយណែបើព្រាមឯងទាំងពីរប្រោះបរិជ្ជបុត្រយើងឲ្យរស់រៀនមានជីវិតឡើងវិញបានយើងនឹងឲ្យឯងសោយរៀនមកជំនាញនគរហើយយើងនឹងសូមព្រាមឯងទាំងពីរធ្វើជាបុត្រចិញ្ចឹមយើងផងមិនសុខចិត្តដែរទេមហាករុណាធិគុណដល់លើសលោកហើយក្រាបទូលខ្ញុំម្ចាស់អរណាស់ដែរពូបានចឹងប្រុសឲ្យហើយហើយទៅពូម្ចាស់អត់មកចុះព្រាមទាំងពីរត្រូវជាមិនគ្នាដែរទូតបង្គំទាំងពីរត្រូវជាបងប្អូនធម៌បង្កើតប្រតោអពុកដៅខ្លួនម្ដាយដៅខ្លួនខ្ញុំម្ចាស់ទៅគេបង្អស់សូមប្រករណាជាអម្ចាស់ទាំងពីរព្រះអង្គប្រោសព្រះរាជាទានទៅដល់ប្អូនទូប្រាប់បង្គំនេះផងក្រាបទូលព្រោះគ្នាជាមនុស្សធ្លាប់រស់នៅក្នុងព្រៃមិនសូវដឹងច្បាប់ទម្លាប់អីទេក្រាបទូលមិនអីទេព្រាមតើគ្នាចិត្តត្រង់ហើយកំសត់កំរោនឹងទូប្រាំអង្គមណាស់ក្រាបទូលព្រាមបងចេះតែបង្អាប់ខ្ញុំហើយណាណាគេមកដណ្ដឹងខ្ញុំទៀតអីប្រសពនិយាយណាឃើញទេតែបករណាក៏លោកសពរីហាទៅខ្ញុំដែរខ្ញុំម្ចាស់ជាគ្រូមន្តអាគមហេតុដូច្នេះតើប្រសពនិយាយបន្តិចហើយប្រតអញ្ចឹងលោកគ្រូត្រូវការតំណប់អ្វីខ្លះប្រាប់មកចោប្រតវាំងណូន7ជាន់នេះតរៀមហើយខ្នើយនោះ2កុំឲ្យមាននរណាចេញចូលឲ្យសោះក្រៅពីខ្ញុំម្ចាស់ហើយនឹងបងខ្ញុំម្ចាស់ចំអា7មុខបងអើ7មុខទឹកអប់ខ្លួនកា7កា7ពណ៌ហើយណែស្លាទូប្រកាសណាស់បាយសី7ថ្នាក់ស្លាធម៌7គូហើយនឹងទៀនកមុន17គូផ្លែឈើ7មុខផាហុំ7ពណ៌ហើយខ្មៅ7ផងព្រៀងក្លៀនខ្លាំងណាស់តាមទីយូស៊ីតផ្លែឈើពិតឈឺពោះដល់ហើយតែប៉ុណ្ណឹងគ្រូតែប៉ុណ្ណឹងទេក្រាបទូលដែលលោកមហាមន្ត្រីប្រកាសសូមរៀបចំគ្រឿងសក្ការៈបូជាទៅតាមសេចក្តីបំណងរបស់ព្រាមគ្រូទាំងពីរអ្នកឲ្យឆាប់បំផុតសូមទទួលព្រះរាជបញ្ជា
លោកគ្រូប្រកាសណាខ្លាចចាសូមអញ្ជើញចូលទៅចុះហើយសូមឲ្យលោកគ្រូបានប្រកបដោយជោគជ័យដ៏មហោឡារឹកណាប្រកាសណាខ្លាចចាព្រះពរម្ចាស់បើមានហេតុការយ៉ាងណាយ៉ាងណាកុំឲ្យនរណាចេញចូលឲ្យសោះតែដាច់ត្រណមខ្ញុំម្ចាស់មិនទទួលខុសត្រូវទេព្រះពរម្ចាស់ព្រះពរណោឃើញទេគេរៀបចំស្អាតបាក់ណាឃើញទេអូនេះស្លាធំ7គូមើល1 2 3 4 5 6 7ស្វាមីបាយហើយខ្ញុំបើខ្នាក់ព្រះអង្គចង់ទី1 2 3 4 5 6ទាំងស្រស់ញញឹមស្លាធំ7មុខអូនឹកស្ដាយព្រះអង្គខ្លាំងណាស់7 1 2 3 4 5នៅខ្វះឆ្កែខ្មៅមិនឃើញចិត្តគេបុកខ្ញុំគ្មានប្រុសមិនដឹងទៅយំសៅអីទេប្រអងអើយតាប្អូនគ្មានភពនិស័យពីអតីតជាតិនឹងត្រូវត្រង់ប្រចាំព្រះស្វាបៃទេអូននឹងកុំស្លាប់ជាមួយព្រះស្វាបៃជាបាត់ខាតព្រះតោចូលឲ្យមើលឲ្យទៀតទូតែទេបាព្រះអិនប្រព្រំយើងនឹងចាប់តាមឥឡូវនេះហើយមិនចេះព្រះសារៈបូជាអីមិនគ្រប់គ្រាន់ចុះនោះអញចង់យ៉ាងម៉េចហ្នឹងមិនមែននៅលេងសើចជាមួយអីទេអូខ្ញុំមកចាស់រៀបចំអស់ហើយព្រាអត់បែកយ៉ាងអីមិនទេតែខ្មោចនេះរៀបចំសពស្វាមីយើងស្រួលបួនផងយើងតបួងសួងហើយណាខ្មោចព្រានហើយព្រានតើទៅណាចោលខ្ញុំឆ្លើយវិញខ្ញុំខ្លាចហើយខ្មោចព្រានយីចောက်ណាមិនព្រៀមទៅអាយចង់ឲ្យយើងយកទៅហ៎បានជាអាយហ៊ាននិយាយថាខ្លាចប្រសពស្វាមីយើងសូមគុណបំទេវតាព្រះអង្គបានលោកមានបារមីព្រះមេត្តាព្រះកាតព្វជាសាស្ត្រីនៃសេចក្តីបួងសួងរបស់ខ្ញុំម្ចាស់នេះផងបាទព្រះអង្គពិតជាគូវាសនាពីអតីតជាតិរបស់ខ្ញុំម្ចាស់មែនសូមអរគុណខ្ញុំម្ចាស Bye.
ទៅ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 កុំឲ្យទៅខ្ញុំឡើងទីឆ្កែកំហើយខ្ញុំមកបោះទៅខ្មាំងយកសុរយុទ្ធសុរយុទ្ធយករកយកឲ្យត្រីសុរយុទ្ធសម្បត្តិបងដរឲ្យនៅរស់យើងតាមសងសឹកឯងឲ្យតល់ទៅបានមិនមែនជាការសុរយុទ្ធទេសំដីទៅស្លាប់ទៅគួរទុកជីវិតឲ្យវារស់នៅដើម្បីជាតម្រាប់អាក្រក់ដល់ត្រីឯទៀតក្នុងពិភពលោកឡើយសូមត្រង់ព្រះមេត្តាប្រោះទូលប្រាប់បង្គំធ្វើដំណើរពីចម្ងាយមកផងទូបង្គំសំព្រេចជាអនុញ្ញាតព្រះសម្រាប់សិនហើយក្រាបទូលអញ្ចឹងមែនហើយអញ្ចឹងទៅសម្រាប់សិនចុះលោកគ្រូប្រហែលជាអស់កម្លាំងខ្លាំងណាស់ហើយគួរឆ្ងល់ព្រមទាំងពីរនេះណាឲ្យអីក៏មិនចង់បានទូប្រំគំសង្ស័យណាស់ប្របីដាព្រមនេះច្បាស់ជាកើតសុរយងហើយក្រាបទូលមិនមែនទេបុតកុំតែចោលប្រកាន់គេអញ្ចឹងឈឺស្លាប់វិញទៅល្អជាជាងកុំឲ្យកើតសុរយងអីគេនឹងមកពិឈឺចិត្តទូប្រំគំទាំងស្រស់ស្រាយមិនអីទេបុតចាំបៃតាឲ្យគេខ្លំមើលតើស្រីឬក៏ប្រុសព្រះរាជបញ្ជាព្រះអង្គនោះខ្ញុំម្ចាស់បានឃើញច្បាស់ហើយតើម្ចាស់ចៅព្រាមថានោះប្រកាសជាស្រីមែនតើម្ចាស់មិនតែប្រញោបថាស្បៃរបស់ព្រះអង្គផងតើម្ចាស់ប្រកាសជាស្រីមែនបាទប្រកាសជាស្រីមែនគ្មានអ្នកណាក្រៅពីកេតសូរយងទេកេតទៅពុះໄວបច្ចេកទេសរាងកាយនោះអញត្រូវសងឈាមឯក្នុងពេលនេះហើយកេតសូរយងអោព្រះអង្គព្រះអង្គជាមរខ្ញុំម្ចាស់ហើយព្រះអង្គសពរីហាប់ទេខ្ញុំម្ចាស់ហើយខ្ញុំម្ចាស់ថាដែរខ្ញុំម្ចាស់នៅក្រមុំព្រមចរិយាយុទៅតែ14ឆ្នាំនៅក្មេងស្រីល្អខ្ញុំម្ចាស់ខ្មៅមែនប៉ិតតែខ្មៅមានទៀតព្រះអង្គខ្ញុំម្ចាស់ស្រឡាញ់ព្រះអង្គមែនចាំមកព្រៃទូប្រាប់អង្គទេព្រះអង្គមកលួចស្រឡាញ់ប្អូនទូប្រាំគុំឥឡូវអស់ចិត្តហើយព្រះអង្គចង់សម្លាប់វាចោលទៀតហ៎ព្រះអង្គយាងទៅវិញចាយប់ស្អែកសូមព្រះអង្គក៏ផ្លេចយាងមករកខ្ញុំម្ចាស់ទៀតណាឯងខ្ញុំម្ចាស់រងចាំភ្លឺភ្លើបុតបៃតងបុតប្រហែលជានៅប្រឈួននៅឡើយទេបានជាបុតចិត្តតែក្រោតខឹងខុសពីធម្មតាអញ្ចឹងប្របៃតាបុតអត់មានប្រឈួនឬនឿយប្រកាយពលអ្វីទេក្រាបទូលមេដាធ្លាប់ដឹងដែរថាបុតមិនដើរកាចអញ្ចឹងសោះឥឡូវបុតទៅជាកាចខុសធម្មតាមេដាសូមអង្វរព្រះទីបុតកុំឲ្យមេដាព្រួយពេកណាប្របណាប្រមេដា
មិញទូប្រំគុំឃើញច្បាស់ជាកេតសូរយងមែនក្រាបទូលព្រាមនឹងហើយជាកេតសូរយងប្របីដាទូប្រំគុំមិនសុខចិត្តទេក្រាបទូលបើទុកជាកេតសូរយងមែនក៏ជាកំពូលស្រីដ៏ស្មោះនឹងស្វាមីដែរកាត់ពីនាយមកដល់អាយគ្មានស្ដាយជីវិតស្លាប់ស្លាប់សម្រាប់តែជួយជីវិតបាត់មិនណាស់ដូចជាប្រមាទដែរនេះជាស្រីអាក្រក់ជួជាតិផ្លំជីវិតទូប្រំគុំឲ្យសែនទៅរុនហើយមកប្រោះយកសគុណធ្វើអ្វីការដែលក្បត់ចិត្តទូប្រំគុំព្រោះតែតាមឪពុកនិងសហាយលុះធ្លាក់ខ្លួនដល់មេម៉ាយទៅមករកទូប្រំគុំវិញទូប្រំគុំលែងចាញ់បោកស្រីមានទុះបាត់នឹងទៀតហើយត្រូវតែលើកតបចេញច្បាំងសម្លាប់វាឲ្យអស់ពួយទៅប្របីដាឈប់សិនបុតបីដាបុតកុំឆោងឆៅខ្លៅពេកមុននឹងធ្វើអ្វីត្រូវគិតឲ្យមែនតែនទោះបីយ៉ាងណាចំពោះរូបព្រាមទាំងពីរអ្នកនេះកុំប៉ះពាល់គ្នាដាច់ខាតព្រោះគេមានគុណលើបីដាប្របីដាជាទីគោរពបុតនឹងមិនតាន់អស់ចិត្តណឡើយទេបុតនឹងមានសេចក្តីឈឺចាប់ច្រើនណាស់បុតខ្មាស់អស់ទាំងនគរទេពតាអរៈអ្នកតាផងទាំងឡាយបុតស្ដាយចិត្តស្ដាយកាយដែលបានបូជាមិនខ្លាចស្លាប់ដើម្បីសេចក្តីស្នេហាឫស្សាស្នេហ៍ឥតខ្លឹមសារប្របីដាមិនអីទេបុតបើដូច្នោះតាមបិតានឹងចាត់ឲ្យមានពិធីផ្សងមួយនឹងទឹកបារតបើព្រាមកុមារនោះនឹងព្រាមឈាមនឹងចេញពីរោមឲ្យបុតដឹងជាមិនខានទៀតថ្ងៃនៅខណ្ឌរឹកមហាយោគមហាជ័យដែលប្របាទក្រុមរដ្ឋនិងមហេសីគ្រប់គ្រងបុរីរដ្ឋសូមអំពាវនាវដល់ទេវតាក្នុងចក្រវាលជ័យអភិរក្សព្រាបគ្រូទាំងពីរឲ្យបានប្រកបនូវសុខសួស្តីសិរីមង្គលវិបុលសុខគ្រប់ប្រការបត្រិចមកពីណាសូមកុំឲ្យមានភ័យបាត់មកយាយីជីវិតនៃព្រាបទាំងពីរបានអស់ឲ្យបានជួយស្រោចស្រង់នៅវិជ្ជាព្រះសុវណ្ណហង្សបណ្ដូលទូខដតីរបស់យើងប្រកលិខាវិជ្ជាសុខរងបាទព្រាមទាំងពីរយើងមិនភ្លេចគុណឯងទេដែលឯងបានប្រោះបុតយើងឲ្យមានជីវិតឡើងវិញអញ្ចឹងសូមជូនរង្វាន់ដល់ព្រាមទាំងពីរនេះគឺជាជំនឿមួយនិងប្រខ័ណ្ឌមួយដល់ព្រាមទុកសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនចុះសូមអតិបរិសាស្វេតិឆ័ត្រលោកជួយព្រាមទាំងពីរឲ្យជួបប្រទេសតែជាជំនះគ្រប់បែបយ៉ាងក្នុងករណីព្រាមកុំចូលមកនេះប្រខ័ណ្ឌនិងប្រទម្រងស្រឡាញ់ណាមួយរើសយកទៅអមឯងកូនចឹងបន្ទោអាចចៅព្រៀងប្រមាណនេះរើដល់ស្រួលបួលឯងចង់យ៉ាងម៉េចហ្នឹងហ៎បានតែខ្ញុំម្ចាស់ហ៊ានយកតែប្រកែណាទ្រូបរិយជារងាត់ហើយតើហើយម្យ៉ាងទៀតតើការបិទព្រៀងខ្ញុំម្ចាស់ប្រុសត្រូវតែយកប្រខាំងទាំងហើយឯងខ្ញុំម្ចាស់ជាស្រីត្រូវតែយកព្រាត់តម្រងទាំងហើយឲ្យព្រះអង្គទ្រង់ជ្រាបស្រាប់ហើយតើតាមបរិយជាប្រកាសឡើងអមម្ចាស់ជីវិតទៅបងឲ្យយើងប្រកាសថាចៅព្រាមកុមារនេះយកតខាន់នោះពិតជាប្រុសយកព្រះទម្រង់នោះពិតជាស្រីហើយនេះតាមការពិសោធន៍របស់ប្រកិនណាបានហើយតាហោរាចាស់ជីវិតលើថាហើយតាហោរាប្រប
បៃតាទូប្រាំគុំមិនសុខចិត្តទេព្រោះបាញ់មិញដូចជាមិនយុត្តិធម៌សោះមិនអីទេបុត្រនៅមានការពិសោធន៍ម្ដងទៀតបើអញ្ចឹងតើតើឲ្យព្រាមតោចេញនៅខាងក្រៅសិនទើបធ្វើការនេះបានបៃតាព្រាមតោកបោខ្ញុំម្ចាស់ចូលឯងចេញទៅក្រៅសិនចុះចំណាយព្រាមគេនៅទីនេះហើយកបោខ្ញុំម្ចាស់ចៅព្រាមកុមារយើងសូមឲ្យឯងធ្វើការពិសោធន៍មួយទៀតជាលើកចុងក្រោយបំផុតដើម្បីអស់ចិត្តបុត្រយើងជាការបញ្ជាក់ឲ្យដឹងថាតើឯងជាប្រុសឬក៏ជាស្រីបើឯងជាប្រុសពិតនោះឯងលូកដៃទៅក្នុងទឹកពីនិតទៅឯងគ្មានឧបសគ្គអ្វីទេតែបើឯងជាស្រីវិញនោះឯងលូកដៃទៅឯងនឹងមានលោហិតចេញជាមិនខានទេព្រាមកុមារឯងកុំខ្លាចអីលោកតើមើលអ្នកកំឡោះយើងនៅរងចាំមើលលទ្ធផលដើម្បីនឹងសងសឹកចិត្តស្នេហ៍ដ៏បរិសុទ្ធរបស់យើងលោកតើណាលោកតើអ្នកខ្លាហានលោកតើប្របៃតាប្របៃតាព្រាមនេះជាស្រីទេក្រាទូលសូមទ្រង់ទោសតែឈាមនេះជាឈាមកាលនឹងមិនយកទៅធំទេប្របោម្ចាស់ម៉ាក់តាហ៊ានម្នាក់នេះបានចោលសត្វស្លាប់មួយទម្លាក់ចូលហើយឈាមដែលនៅលើប្រហោះព្រាមខ្ញុំម្ចាស់នេះប្រកាសជាឈាមសត្វនោះឯងបើប្រមុខសោខ្ញុំម្ចាស់នឹងលោកស្វាយប្របោម្ចាស់អោណែខ្ញុំម្ចាស់ជាស្រីមិនហ៊ានលោកទេគ្រាន់តែធំក្លិនចង់វិលមុខទៅហើយប្របោម្ចាស់ណែអាម៉ាត់ចូលឯងរាវរកមើលតើវាពិតឬក៏មិនពិតបណ្ណាព្រាមកុមារចាប់តាំងពីថ្ងៃនេះតទៅយើងសូមរាប់អានឯងលោកអវសាននៃជីវិតហើយថ្ងៃស្អែកនេះយើងនឹងរៀបចំពិធីជប់លៀងមួយដើម្បីចងសម្ព័ន្ធមិត្តឲ្យបានឋិតថេរព្រាមសោយតែព្រាមសោយបោទៅខ្ញុំមិនចាំងកុមារថ្ងៃនោះអង្គិតអីច្រើនពេកព្រាមចោលទៅណោះចោលដែរព្រាមចោលបានច្រើនបន្តិចទៅស្អន់ណាស់ម្ចាស់បងកំប្រួយខ្ញុំម្ចាស់ធនីទៅម្ចាស់បងក្តឹមសុបាយទៅចោកុំនៅខ្ញុំទៅស្វឹងមែនបាក់តែដឹងខ្លួនទៅណាចង់ធ្វើអីក៏ខ្ញុំដឹងណាចង់ដើរផ្លូវណាចង់ដឹងទៀតមកទៀតទៅកំលោះណាទី
ម្នៃនេះវាយ៉ាងហងមហោបានងើបធ្វើខ្ញុំមិនចាស់ចុកខ្លួនហើយខ្ញុំមិនចាស់អត់ចឹងហ្នឹងអាយ៉ាមកណាស់ព្រៀងកុមារឯងមកលេងកន្លែងយើងម្ដងដូចជាមិនពេញចិត្តរឿងអីអើក្រាប់ទូថ្ងៃនេះទូប្រំកុំដូចជាអស់កម្លាំងបន្តិចហ៎មកណាអើយអូចប់ព័ត៌មានអូមកញ៉ាំមកណាអូយអូយអូស្អាតណាអានាត់មិនចង់បងណាហាទៅវាខ្លាំងចាក់ទៅវាស្លែកអើយមកខ្ញុំអើយណែព្រៀមកុមារអុយមិនកងអង្គុយថ្មឹងយ៉ាងចឹងមើលមកខ្ញុំឯណាហ៎អូចាំពួកណាអើយខ្លួនឯងបាក់ហាអីអើយបងណាអីណែព្រៀមកុមារអុយចុះឯសំណោះអីនឹងបានជាអង្គុយយំចឹងហ៎ទឹកផ្នែកមួយដំណាក់របស់ទូប្រមកុំនេះបង្ហាញឲ្យឃើញថាព្រះអង្គមានប្រតិអក្រក់ណាស់ព្រះអង្គផ្សេងចឹងដូចជាមិនយុត្តិធម៌ទេយុត្តិធម៌យ៉ាងម៉េចចូលឯងនិយាយឲ្យយើងស្ដាប់បានផងតើមើលមិនយុត្តិធម៌ត្រង់ថាព្រះអង្គយកតែនារីណាល្អល្អទៅចិត្តព្រះអង្គតែទូប្រមកុំដែលមានគុណលើព្រះអង្គនោះព្រះអង្គគ្មានរើសស្រីណាមួយឲ្យស្អាតឲ្យទូប្រមកុំចោះហើយស្រាប់ទូលរឿងប្រព័ន្ធនឹងតោះមិនអីទេយើងបំពេញចិត្តព្រមបានទាំងអស់អីចុះណែនារីទាំងអស់ហ្នឹងព្រៀមឯងពេញចិត្តនារីណាមួយនាំគ្នាទៅចិត្តព្រៀមកុមារទាំងអស់គ្នាទៅចុះណាព្រះពើណែចាប់កាន់មិនបាច់ឲ្យពលានទាំងអស់នេះមកទេទូប្រមកុំឆ្លងជាមួយទេអ្នកនាងតែព្រះអង្គកំពុងតែឆ្ងាញ់អោបដិតណាហេព្រៀមកែកុមារឯងមិនដឹងថានាងហ្នឹងជាទីស្នេហាដ៏ពេញចិត្តរបស់អញទេឯងហ៊ានយកធំអញហ៎សំរាមកំយាមចាហើយអឺពាក្យសងពាក្យសັດថាទូប្រង្គំចង់បានអីក៏ឲ្យដែរឲ្យតែទូប្រង្គំទៅប្រចាំដើម្បីសងសឹកនឹងញៀងកែប្រយងនោះឥឡូវប្រទៀនស្រីនឹងមកទូប្រង្គំភ្លាមមកត្រូវអើយត្រូវអើយទីផាច់ចាំមកទៀតមិនមិនប្រទៀនមកតម្លៃញៀននឹងមិនស្មើនឹងការសងសឹករបស់ព្រះអង្គទេណាអូអូមិនទេអូឯងទៅចិត្តគេចោះទៅចោះឲ្យបងអស់ចិត្តហ៎ចាប់មកមិនមិនចង់មកស្ដាយនៅខាងនោះឆ្ងាញ់ណាស់ទៅបងចាំហើយមិនចង់ចង់ណាតាឡាប្រលឹងបងបាទ
ក៏មកមិនបានចេះឯងចេះបត់ហ្នឹងហ៎បត់ហ្នឹងទូប្រំកុំតែនៅខ្លួនឯងមិនចឹងឯងពីមតើម៉ែណែតរៀងហើយតរៀងរសាសភីទុកផងហេមិនក៏បានដូចបត់ដែលយើងធ្លាប់ច្រៀងខ្លាំងម្ល៉េះទូប្រំកុំជាព្រាននារីត្រូវតែច្រៀងបត់នេះទូប្រំកុំតែទុកសម្រាប់ឲ្យពួកព្រាននារីក្នុងលោកច្រៀងក៏អង្គចេះបត់នេះដែរបាច់ទីបាច់ក៏បាច់ទីបាច់បាច់ទីម៉ាំងស្មាំងទីម៉ាំងទីម៉ាំងទីបាច់ទៅក៏បាច់ទីម៉ាំងក៏ម៉ាំងទីបាច់បាច់ទីបាច់បាច់បាច់ទៅអស់បានផ្លែអនាគតសេលប្រមាណអ្នកមហាហើយនឹងគិតបំផ្លាញព្រឹមចរិយនារីបានទេឯងណាចិត្តខ្លួនហត់ហ៎និយាយគ្នាច្បាស់លាស់សិនព្រៀមព្រៀមបង្ហាញខ្លួនទៅកុំខ្លាចខ្ញុំជឿអ្នកទាំងអស់ខ្ញុំចាស់នេះហើយជាគេធ្វើយើងប៉ិនចាប្អូនសូមបដូរស្បៃនួនឲ្យជាប់ក្លិនខ្លួនប្រុសស្នេហាប្អូនទុកចិញ្ចៀនព្រះខំថ្លាឲ្យកាយកម្មិថាអស់សង្ស័យបើបងរលឹកនឹកវលៈចិញ្ចៀនធ្លាប់ពាក់នៅនាងដៃបើបងរលឹកនឹកអាឡ័យថាស្បៃបានស្បៃហើយទុកថាអនិច្ចាឱកម្មប្រែចិត្តផ្សេងដូចទឹកនឹងព្រេងពុំចូលគ្នាបានជួបភ័ក្រហើយរែងរងាតើព្រះតេយាពុំប្រមាណខំកាត់ពីនាយមកដល់អាយគ្មានស្បៃជីវិតក្បិតពុំងាថ្ងៃនេះប្អូនសូមជម្រាបលាប្រត់ស្័យមរណាទេដឹងឡើយគិតស្រយងស្រីបោកប្រាស់បោកចិត្តស្នេហាហើយបោកមាតាបិតាអញទៀតស្បៃស្បៃស្អីគេសុរយងអញត្រូវសោកនេះអត់តបានសូមគុណបុណ្យបារមីនៃវត្ថុស័ក្តិសិទ្ធិនៅក្នុងលោកដែលមានព្រះជាប្រធានសូមលោកជួយស្រោចស្រង់សត្វលោកដែលកំពុងតែរងទុក្ខវេទនាផងខ្ញុំប្រកករណារកគិតអ្វីពុំយល់សោះខ្ញុំប្រកករណាតាមធ្វើគាត់នាងគេសុរយងឲ្យតបតបានហើយខ្ញុំប្រកាសណាសូមផ្សងថាបើនាងគិតសូរយងក្បត់ចិត្តនឹងខ្ញុំប្រកាសណាសូមឲ្យឈាមនាងប្រៃលវិញជូចាត់បើឈាមនាងប្រៃជាផ្អាប់វិញនាងពិតជាស្មោះត្រង់នឹងខ្ញុំប្រកាសណាហើយបើនៅជេរតាមយើងជួយតើបកាលណាគិតសូរយងចិត្តត្រង់រីកមាមែនសូមរីកបងបងប្រមានចោលចែកខ្លួនខ្ញុំប្រកាសណាទទួលធ្វើតាមទាំងអស់ឲ្យតែព្រះជាម្ចាស់ជួយរកយុត្តិធម៌ឲ្យខ្ញុំប្រកាសណាផងទៅចុះយើងទៅតាមខែរសាព្រះកុមាររហូតយើងសូមចោទពីនឹងឯងលោកអាសានៃជីវិត
ឈាមឈាមឈាមស្រីតែក្បត់នឹងប្តីវាប្រៃល្វីងជួចចត់យ៉ាងណាឈាមឈាមអូនផ្អែមផ្អែមដូចទឹកខ្មុំបងក៏ហើយបងក៏ហើយកែសរយងអូនកែសរយងអូនបងក៏ហើយបងក៏ហើយកែសរយងអូនមិនដេកឡើយក៏អូនមិនប្រាប់ឲ្យបងដឹងផងកែសរយងអូនតើរឿងពិតនៅវិញយ៉ាងណាបានជាគេចង់ប្រហារស្នេហាយើងឲ្យខ្សឹមខ្សៃឈាមឈាមអូនចិត្តអូនសំដីអូនផ្អែមទាំងអស់ផ្អែមគួរឲ្យទៅណោះមិនអស់ចិត្តបងទេអូនបងក៏ហើយគេតសរយងគេតសរយងអូនអូនជាស្រីដែលស្មោះត្រង់នឹងស្វាមីមែនស្ដាយណាស្ដាយណាកម្មក្រាស់មកពង្រត់យើងឲ្យវិនាសបែកគ្នាដោយគ្មានពាក្យថាលាស្ដាយណាពេលដែលយើងបានជួបគ្នាហើយមិនដេកឡើយក៏អូនទុកឲ្យបងក្មួយខ្មែងតែម្នាក់ឯងជាតិជាស្រីនៅក្នុងលោកគ្មានស្រីណាល្អដូចល្អរូបសម្បត្តិចរិយាវាចាផ្អែមក្រអួនដាក់ថ្នមថែទួនប្តីរកស្រីណាប្រៀបពុំបាននឹងអូនទេបើអត់ពីអូនទៅហើយអូនអើយអាយបងរស់នៅជាមួយនឹងណាត្រូវរងាប់សេចក្តីឈឺចាក់បើប្រសានេះបានមានតែផ្លូវសាងភ្នោះមួយទេទើបអាចដោះស្រាយរឿងនេះបានស្បៃយ៉ាងណានក្នុងខ្នើយមិនក៏នៅស្ងៀមក៏តើនឹងទុកខ្ញុំក្រៅមកណាប្រកាន់អីនឹងខ្ញុំទៀតអើខ្ញុំសុំទោសទៅធ្វើម៉េចទៀតនេះខ្ញុំបានជាខុសហួរអស់ទៅហើយអូនអើយខ្ញុំសូមលៀនអ្នកទៅសាងប្រភ្នោះចាប់តាំងពីថ្ងៃនេះទៅហើយហ៎ពួកអីអស់ម៉េចណាប្រភ័ក្រអញ្ចឹងចង់ទៅបួសផងទៅបួសដើម្បីសុំស្នេហាពីដូនទីណាដែលត្រត់ស្មៃនោះហ៎គេសរយងខ្ញុំម្ចាស់មិនមែនជាគេសរយងទេខ្ញុំម្ចាស់ជាប្អូនហ៎ប្អូនម្ចាស់ចង់សម្លាប់ខ្ញុំម្ចាស់ទៀតទេទេទូប្រាំគុំមិនចង់សម្លាប់ពលាងទេតែទូប្រាំគុំនឹកស្ដាយមហាសីរបស់ទូប្រាំគុំតែប៉ុណ្ណោះស្ដាយធ្វើអីស្រីដែលខំតាមប្តីកាត់ពីនគរមួយទៅនគរមួយគ្មានស្ដាយជីវិតហើយគេមិនទៅមើលមកផងគេអោបរត់ស្រីបញ្ឈឺនឹងផ្នែកហើយគេចង់សម្លាប់ទៀតគុណតែមិនរលាយទៅជាផេះសំបីតែគេដឹងថានឹងហើយជាគេចូលយងនៅតែគេតាមមកសងសឹកទៀតតែប្រអមម្ចាស់ត្រូវការចងពៀនឹងពុតគេចូលយងនឹងប៉ុន្មានអ្នកតទៅទៀតទៅខ្ញុំម្ចាស់មកផ្សាយខ្លួនហើយនេះណានេះប្រធានចាំអីទៀតអូទុកទុំទុះទៅចុះបនាងទុកប្រាំគុំសូមសារភាពទាំងអស់ទុកប្រាំគុំខុសហើយទុកប្រាំគុំទេដែលត្រូវស្លាប់តាមមហាសិរបស់ទុកប្រាំគុំគៀតសូមយងអូនអានអីអានសុំទុះទម្រាំដឹងខ្លួនខុសតែគេស្លាប់អស់ប្រមាណហើយ
ហើយត្រូវមានប្រមាណអ្នកឆ្លាប់តទៅទៀតគួរណាស់ប្រុសនាងលោកកៃមិនស្គាល់ដឹងអីថាស្រីគេក្បត់បងខៃហ៊ានសម្លាប់ជីវិតស្រីដែលជាប្រពន្ធធ្វើជាការពិសោធន៍អីឡូវប្រើការពិសោធន៍អីទៀតទេយកជីវិតខ្ញុំមកចាក់ទៅពិសោធន៍ទៀតចុះយ៉ាងម៉េចខ្លះផែនការបន្តរបស់ព្រះអង្គម្ចាស់នោះឈប់មានសវណ្ណ័យទៀតទៅការពិសោធន៍របស់ទូប្រាំគុំនេះណាជាតិម្ចាស់ទៀតសូរយងអូនបងស្គាល់ប្រជួយអូនច្បាស់ណាស់អត់ទោះឲ្យបងផងបងខុសហើយទោះបីយ៉ាងណាកាលពីមុនក្រៃព្រះអង្គរកប្រមុខខ្ញុំម្ចាស់ហើយឥឡូវដល់ខ្ញុំម្ចាស់នៅទីនេះមិនក៏មិនសម្លាប់ទេទៀតសូរយងអូនដើម្បីឲ្យអស់គំនុំចិត្តអូនឲ្យប្រខណ្ឌបងមកជាតិនេះបងមានកម្មតែជាតិក្រោយបងសូមសច្ចាឲ្យជួបនឹងអូនជានិច្ចឈប់សិនព្រះអង្គព្រះស្វាមីអូនអូនជាប្រតិយរបស់ព្រះអង្គហើយទៀតសូរយងអូនតែកាលមុនបកករណាលោកនៅយើងបានដោះស្រាយរួចម្ដងទៅហើយឥឡូវតើយើងគិតធ្វើយ៉ាងម៉េចទៅទៀតហ៎ណែយាយទទួលប្រកករណាឲ្យលោកដោះស្រាយចោះយាយនៅស្ងៀមតទៅទៀតមិនបានទេមែនបីអញ្ចឹងអាចទទួលជាមួយអញមកទេមិនហ៊ានទេទៅជាមួយអញចូលមកងាប់ត្រីបោអីហ្នឹងហ៎មកដល់ទៀតខ្ញុំម្ចាស់សូមព្រះរាជទានក្រាបថ្វាយបង្គំក្រោមល្អងសូមព្រះរាជទានប្រកាសណាជាអង្គម្ចាស់ជីវិតលើត្បូងមានកាយអូយោសូមប្រកាសណាជាអង្គម្ចាស់ជីវិតលើត្បូងទ្រង់ព្រះរាជទានទុះទៅចុះព្រះម្ចាស់ខ្ញុំម្ចាស់ទាំងអស់គ្នាបានឃើញមនុស្សលោកប្រុសម្នាក់ចូលក្នុងដំណាក់ព្រះនាងព្រះពរម្ចាស់អញចង់និយាយថាម៉េចព្រះពរព្រះពរម្ចាស់ព្រះនាងមានស្វាមីទៅហើយព្រះពរម្ចាស់បុត្រីយើងមានស្វាមីព្រះពរម្ចាស់ចាមកណែប្រកាសណាថ្លៃវិសេសឯងចេញតែមានរិទ្ធទៅសណ្ដំចាប់វាដាក់ត្រង់ដៃទម្លាប់ថ្ងៃស្អែកយកវាមកកាត់ទោសប្រហារជីវិតចោលទៅព្រមទៅអរុលចាទទួលព្រះរាជអង្ការតម្កល់លើត្បូងអូ
ឲ្យជួបនឹងជើងសូមគោរពជាវាយម្ចាស់ជាវាយម្ចាស់នេះយកឯងទៅចាប់ព្រះស្វាមីព្រះនាងកេតសូរយោយកមកយើងនោះទេអើចុះសេកពីមុនហ្នឹងតើណាទៅអូនអឺខ្ញុំម្ចាស់ឡើងវាទៅហើយព្រះអង្គដើម្បីជាតំណាងនៃសេចក្តីស្នេហារបស់យើងហើយសូមឲ្យយើងមានសេរីភាពគ្រប់បែបយ៉ាងដូចជាសត្វទាំងពីរនេះដែរណាព្រះអង្គអូល្អណាស់អូនទូប្រាំបង្គំនឹងឲ្យទង្គំទៅតាមវាក្របបង្គំលាក្របទូអត់ទេឆាប់ណាអបតាល់បាអាយ៉ាអាយ៉ាមិនសាច់អាព្រីទង្គំហើយកុំនាំភ្លើងលែងប្រអងម្ចាស់សវណ្ណហងមកវិញបើឲ្យរួចខ្លួនបើមិនចង់ទេអញចាប់ឯងមូលកោហូតពូវៀនខ្ចីឥឡូវយោយ៉ាព្រីថយទៅវិញទៅប្រយ័ត្នអញវាយអស់ថ្មីខានទីឆ្កែខ្លាំងអូបងកុំផងអីអរលចាក់សូមប្រែសូកំទៀមគេយកមកហែសេចវាយរបស់យើងទៀតមនុស្សឆ្លៅខ្មៅហ៊ានមើលងារអញហើយហ៊ានមើលងារគ្រូបាសៀអញទៀតការប៉ះប៉ាល់នឹងមិនបានសម្រេចអូយអង្គខ្លាបកកណ្ដាលថ្លៃសេះជូនឯងទៅព្រាមThank you.
ស្វាមីព្រានយើងចេះតែឆាប់ទៅបីដាព្រានមកដល់លើហើយមិនអីទេព្រានតោបើព្រះអង្គស្ដេចយើងមកយើងសុខចិត្តទៅទៅពីព្រះអង្គព្រានតើទេមិនបានទេព្រះស្វាមីបីដាខ្ញុំម្ចាស់កាចណាស់យើងទៅចុះទុកខ្ញុំម្ចាស់នៅស្លាប់តែម្នាក់ឯងបានទេអូនយើងត្រូវរត់ទៅអស់គ្នាទៅព្រានខ្លួនមិនចឹងឯព្រានតោមកបើយើងឆាប់ទៅកាប់ទូកាប់រួចមកហើយមិនដឹងជាបែកម្ចាស់ខ្ញាល់យ៉ាងណាទេព្រះអង្គមិនអីទេអូនយើងទៅរៀបអបិស័យនៅនគរបងឯណោះរួចសឹមយើងត្រឡប់មកថ្វាយបង្គំបីដាអូនវិញណាអូព្រះអង្គអាមុសានៅតាមពលជាទូលអើមកអើចាំយើងធ្វើមកធ្វើតាមដៃរបស់យើងម្ដងអើព្រះកុមារយូរអ្នកចាញ់បិតាក្មេងអ្នកសឹងទៅតែបើចង់បានជ័យជំនះត្រូវឲ្យចង្គៀននេះទៅពីណារបស់អ្នកគេសូរិយងខុសទៅឋានព្រះឥសូរធ្វើបាយកលយកដួងកែជីវិតយៈមិនមុនថ្ងៃលិចទើបផុតពីគ្រោះថ្នាក់នេះបានទៅភ្លៀងចោអូបលឹងអ្នកបងអូនមកដល់ទីនេះដែរអូនណាបងមិនដឹងខ្លួនទេហើយប្របាទចក្រមហាខ្វាត់ជើងធៀបការខ្ញុំសម្រាប់ទុកឲ្យបងឯងនោះហើយណាអូចឹងមែនហើយអូនប្រងសពប្រទេសនឹងបងណាឲ្យបងនៅយាមទីកន្លែងនេះអូនអើយបងទ្រាំនៅម្នាក់ឯងយូរហើយមិនដែលមានរីណាមកដល់ទីកន្លែងនេះទេមានតែអូនឯងទេដែលមកទីនេះអូនឯងជាគូប្រេងនឹងបងហើយចឹងមិនហោមមិនរួចចឹងនេះសិលពេលសូបកាលមែនអីទៅតឡងយោបានយើងរងចាំដល់ពេលខៃលិចដើម្បីសម្រាប់អាមនុស្សចង្រៃនេះទុកជាតម្រាប់ដល់ជនទាំងឡាយកុំឲ្យហ៊ានភ្លើនរោបបត្រីយើងទៀតព្រះបង្គំមកនេះសូមយកតែចវាយទាំងពីរអ្នកទេបើព្រះអង្គមិនព្រមប្រទានដល់ទូព្រះបង្គំចូលបង្គំនឹងបុកកំទេចដួងកៅហើយអត់សិនព្រាមតោព្រះបិតាសូមព្រះជាទានអភ័យទោសដល់ខ្ញុំម្ចាស់ហើយនិងព្រះស្វាមីខ្ញុំម្ចាស់ផងសូមព្រះបិតាព្រះជាទានលើកទោសឲ្យទូព្រះបង្គំផងក្រាបទូលយើងមិនឲ្យបុតយើងទៅដាច់ខាត
យើងសុកចិត្តស្លាប់នៅក្នុងសិលសមាធិគ្រូនេះនេះក្រុមអាចារ្យចូលដល់លេងអ្នកទាំងពីរនេះវិញព្រះនេះជាគូព្រេងពីអតីតរបស់គេហើយគូនេះតែមានអតិពលយ៉ាងណាក៏មិនអាចរំលោភលើស្នេហាគេបានឡើយបើអញ្ចឹងស្រេចតែទីប្រគុណម្ចាស់ទៅចុះអរហើយនេះជាដល់ទានរបស់ព្រះគ្រូអ្នកហើយចូលអ្នកធ្វើតាមយើងទៅចុះបត្រីបត្រាចូលអ្នកថែរក្សាគ្នាឲ្យបានសេចក្តីសុខចុះបិតានឹងផ្ទេររាជឲ្យបុតស្នងចំនួនបិតាបិតាសូមលាបុតទៅតាំងសិលនៅឋានព្រះឥសូរហើយអរដល់ដល់អូ